បងជ្រើសរើសយកទឹកផ្លែឈើចេហ្វីមកញ៉ាំដែរចាសួស្ដីអូនឥឡូវនេះចេហ្វីគឺជាជម្រើសថ្មីសម្រាប់ក្រុមគ្រួសារបងព្រោះថាចេហ្វីមានគុណភាពល្អហើយឆ្ងាញ់ហើយថែមទាំងមានសាច់ផ្លែឈើពិតពីធម្មជាតិជាពិសេសថែមទាំងសម្បូរទៅដោយវីតាមីន C ដែលជួយឲ្យស្បែកស្អាតទៀតណាអូនចេហ្វីជម្រើសថ្មីទឹកផ្លែឈើចេហ្វីធ្វើឲ្យអារម្មណ៍រីករាយស្រស់ថ្លា